បាទសួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូនេះគឺយើងស្ដាប់ដល់ស្រ័យលំហាត់មួយដែលលំហាត់ហ្នឹងគឺតកតងនឹងច្បាប់ទី2របស់លោកគៀតឆៅដែលច្បាប់ពីទី2របស់លោកគៀតឆៅគឺជាច្បាប់ Voltaic Law គៀតឆៅ Voltaic Law KVL ហើយសិក្ខាគេមានបែបនេះគឺប្រភព 20V និងតង់ចុងទី1មានរ៉េសតង់2អូមនិងតង់ចុងទី2មាន3អូមហើយចំនួនហ្នឹងគេសួររក VR និង VDER គេសួររកតង់ចុងទី1និងតង់ចុងទី2អញ្ចឹងយើងចូលដល់ការដោះស្រាយគឺគៀតឆៅ Voltaic Law គាត់បាននិយាយថាច្បាប់របស់គាត់គឺផលបូកតង់ចុងនៅក្នុងមួយលុបគឺស្មើ0គឺផលបូកសិក្វីដែលបិទចិត្តមានន័យថាវារត់មកជុំត្រឡប់មកទីតាំងដើមអញ្ចឹងប្រសិនបើយើងយកតង់ចុងទាំងអស់ដែលនៅក្នុងមួយលុបហ្នឹងបូកបញ្ចូលគ្នាគឺវាស្មើ0អញ្ចឹងយើងចាប់ផ្ដើមដោះស្រាយយើងប្រើច្បាប់គៀតឆៅ Voltaic Law ដែលយើងប្រើច្បាប់អូមផងដែរដែលតង់ចុងកន្លែងនេះតង់សំទៅច្បាប់អូមគឺមានន័យថា V ស្មើ RE អញ្ចឹងយើងទៅការតង់ចុងត្រង់នេះតង់ចុងដល់នេះ V អូមគឺស្មើនឹង 2E 2ហ្នឹងគឺ2អូមហើយ E គឺចរន្តនៅឆ្លងកាត់វាអញ្ចឹង VDER គឺស្មើនឹង2គុណនឹង resistance គុណនឹង air សំដៅ resistance គុណនឹងចរន្តដែលថាវាមានសញ្ញាដកនេះដែលថាវាតបប្រច្រាស់គេគឺពោវាចូលដាក់ចេញបោកអញ្ចឹងវាផ្ទុយពីនេះអញ្ចឹងយើងទៅដាក់វាសញ្ញាដកពីមុខឃើញវាតង់ចុងទី1គឺវាចូលបោកចេញដកចំណែកឯតង់ចុងទី2គឺវាចូលដកចេញបោកវិញអញ្ចឹងផ្ទុយអញ្ចឹងយើងទៅដាក់ដកនៅពីមុខគឺតង់ចុងហ្នឹងគឺវារត់បញ្ច្រាស់អញ្ចឹងយើងតាមច្បាប់គិតលោកវិទ្យាគឺនេះប្រភពយើងទៅដាក់ដកពីមុខជាធម្មតានៅពេលដែលយើងដោះស្រាយលំហាត់គឺយើងចាប់ផ្ដើមចេញពីប្រភពចឹងយើងដាក់ដកពីមុខដកហើយវាចូលនឹង resistance គឺ VR ហើយនឹង VDER ដក VDER ដែលថាវាសញ្ញាវាផ្ទុយដែរចឹងយើងជំនួសមកដក20ដក 20V បូកជាមួយនឹង resistance សំដៅ VR គឺស្មើ 2E អញ្ចឹងយើងចំនួនមកហើយចំណែកឯតង់ចុងមួយនេះគឺវាដក 3V ដកបាក់បក់ដកយើងជើងចេញជាបូកវិញអញ្ចឹងបានបូក 3E អញ្ចឹងយើងអាចចំនួនសម្រួលបានយើងអាចទាញ E បាន2បូក3គឺស្មើ5ហើយដក20យើងបោះមកពីខាងនោះគឺស្មើនឹង 20V អញ្ចឹងនាំឲ្យ E បោះ5ទៅខាងនេះបោះ20ចែក5អញ្ចឹងយើងបាន4អំពែអញ្ចឹងយើងអាចចំនួនចូលនៅក្នុង VR គឺស្មើនឹង 2E ដល់ពេល E យើងស្មើ4អំពែអញ្ចឹងយើងគន់នឹង2អូមគន់នឹង4អំពែអញ្ចឹងស្មើនឹង8V អញ្ចឹងយើងអាចយកបានហើយគឺ VR ស្មើ8V ចំណែកឯ VDER យើងចំនួន E ចូលនៅក្នុងនេះដល់3គន់នឹងចរន្ត E 4អំពែអញ្ចឹងដល់3គន់នឹង4ស្មើនឹង12V អញ្ចឹងចំណាយរបស់យើងបានដោះស្រាយហើយគឺ V អង្គស្មើ 8V VDER គឺស្មើនឹង 12V ចំណាយលំហាត់ហ្នឹងគឺខ្ញុំយកលំហាត់នៅក្នុងឧទាហរណ៍សៀវភៅ Fundamental of Electric Circuit មកអញ្ចឹងអ្នកទាំងអស់គ្នាអាចរៀននៅសៀវភៅ2ច្បាប់លោកគៀតឆៅនៅក្នុងសៀវភៅនេះបានសៀវភៅហ្នឹងគឺវាមានសៀវភៅជាច្រើនផ្លែជាច្រើនហើយឧទាហរណ៍ច្រើនអញ្ចឹងវាសារៈសំខាន់ណាស់សម្រាប់ពួកយើងដែលរៀនelectric electronic ទាំងអស់ហ្នឹងបានអរគុណ